កាលពីថ្ងៃប្រហោះប្រទេសអ៊ីរ៉ង់បានចាប់ផ្ដើមដំណើរការចូលឈ្មោះបេក្ខជនប្រធានាធិបតីសម្រាប់ការបោះឆ្នោតនៅថ្ងៃទី28ខែមិថុនាក្រោយមរណភាពរបស់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបាន16ថ្ងៃរដ្ឋមន្ត្រីមហាផ្ទៃលោកវ៉ាហ៊ីឌីបានបញ្ជាក់ថាដំណើរការចូលឈ្មោះមានរយៈពេល5ថ្ងៃហើយក្រុមប្រឹក្សាធម្មនុញ្ញអ៊ីរ៉ង់នឹងបិទផ្សាយឈ្មោះបេក្ខជនប្រធានាធិបតីផ្លូវការនៅថ្ងៃទី11ខែមិថុនាមុនពេលដែលបេក្ខជនដែលមានសិទ្ធិនឹងធ្វើយុទ្ធនាការឃោសនាការបោះឆ្នោតនេះដំបូងឡើយត្រូវបានកំណត់ថានឹងរៀបចំនៅថ្ងៃទី25ក៏ប៉ុន្តែត្រូវបានប្តូរមកធ្វើនៅខែក្រោយវិញបន្ទាប់ពីការស្លាប់អតីតប្រធានាធិបតីរៃស៊ីក្នុងហេតុការណ៍ធ្លាក់អូថំភិកចាគួរកត់សម្គាល់ថាអតីតសមាជិកកងឆ្មាំបដិវត្តអតីតប្រធានអ្នកចរចានុយក្លេអ៊ែរក៏ឋិននៅក្នុងចំណោមបេក្ខជនចុះឈ្មោះប្រមាណ30នាក់ផងដែរសមាជិកសភាកំណែតម្រង់លោកមូស្តាហ្វាខាវ៉ាកេប៊ីននិងសមាជិកសភាអភិរក្សនិយមលោកម៉ូហាម៉េតរីសាសាបេកហ៊ានក៏បានដាក់ពាក្យចុះឈ្មោះនៅក្រសួងមហាផ្ទៃក្នុងទីក្រុងតេរិនផងដែរ